របៀបសួរកាន់នេះតារីនី design នឹងធ្វើការបង្ហាញពីរបៀបនៃការបង្កើត poster មួយដែល poster នេះគឺបង្កើតឡើងតាមដោយការប្រាប់ទូរស័ព្ទដៃតោះអញ្ចឹងរបៀបនៃការបង្កើត poster នេះសូមតាមដានអ្នកគ្នាអញ្ចឹងយើងសូមចូលទៅលើកម្មវិធីរបស់យើងដែលដំបូងយើងសូមជ្រើសផ្ទៃ background ឬក៏យើងបង្កើតផ្ទៃ background យើងជ្រើសយកតម្រងមួយណាស់ដែលអ្នកគ្នាត្រូវការ តែខ្ញុំពូកកាបង្កាផ្ទៃខាងក្រៅគឺមានជាច្រើនតម្រងទៅតាម style បងប្អូនគ្នាចង់បានជានរគ្នាមានមានចម្រើសច្រើនសម្រាប់ការបង្កាផ្ទៃខាងក្រៅនឹងខ្ញុំធ្វើការដោពណ៌ខ្ញុំត្រូវការដោផ្ទៃរូបភាពខាងក្រៅនេះខ្ញុំចូល download បន្ថែមទៀតខ្ញុំសើចចុពាកខ្ញុំចាប់មកផ្ទៃមួយនេះអូខេទាញចូលនេះគឺជាការបង្កាផ្ទៃ background ខាងក្រៅខ្ញុំសូមធ្វើការហៅរូបភាពចូលខ្ញុំធ្វើការកាត់ background បាទចិត្តនរអុខ្នីអាចបង្កើត poster ដល់ខ្លួនឯងចំពោះ poster នេះគឺដល់នរអុខ្នីបង្កើតបានជាច្រើន style ច្រើនតម្រង់ទៅតាមតម្រូវការរបស់លោកអ្នកចំពោះ poster នេះខ្ញុំអាចបង្កើតបន្ថែមទៅលើតម្រង់អក្សរខ្ញុំសរសេរអក្សរបន្ថែមបាទចឹងខ្ញុំអាចយកបញ្ចូលតម្លៃពិសេសអីចឹងទៅយើងអាចទៅសរសេរពថាខ្លួនឯងហើយចំពោះនឹងដែរចំពោះអក្សរគឺយើងអាចជ្រើសក្រុម font យើងអាចជ្រើសរើស style font ទៅតាមតម្រូវការរបស់លោកអ្នកផងដែរបាទ ចង់ចម្បោះការ design poster <kilometers> គឺអ្នកនាងអរគនអាចក្រាន់តែមានពុស្សាប់ដៃអ្នកនាងបង្កើត poster បាននៅខ្លួនឯងមានលក្ខងាយងេងងាយឲ្យភាពត្រស្អាតឲ្យលឿនមែនតែនចង់ចម្បោះកម្មវិធីនេះទូបីជាអ្នកនាងអរគនមិនមែនជាអ្នក design អាជីពទូបីអ្នកនាងអរគនមិនធ្លាប់ design ពីមុនមកឬក៏អ្នកនាងអរគនមិនមាន computer ប្រើក៏អ្នកនាងអាច design poster ឲ្យខ្លួនឯងបានដែរចំពោះអ្នកចាប់អរម្មណ៍អាចតាក់ទោមកតាមរយៈ Facebook page តោះរៀន design ឬក៏ Facebook page តោះរៀនឬក៏តាមរយៈទូរស័ព្ទ016 836 41បានអរគុណអ្នកអរគុណដែលបានទស្សនាវីដេអូនេះ